ចាសសូមគោរពនិងជម្រាបសួរទៅដល់ពុកម៉ែបងប្អូនដែលតែងតែនិយមតាមដានស្ដាប់ព័ត៌មាននិងចំណេះដឹងផ្សេងៗតាមរយៈបណ្ដាញសង្គម YouTube ជាទីមេត្រីគណៈនេះដែរនឹងខ្ញុំមានព័ត៌មានថ្មីមួយទៀតហើយយើងមកជម្រាបជូនពុកម៉ែបងប្អូនទស្សនានិងស្ដាប់កំសាន្តនេះមានចំណងជើងថាអស់ទាស់ទិដ្ឋភាពពិធីបុណ្យអុំទូកសំពះព្រះខែនៅខេត្តឃ្លាំងកម្ពុជាក្រោមពិតជាសប្បាយអស្ចារ្យខ្លាំងណាស់ចាសចាស់មុននឹងចូលដល់ខ្លឹមសារព័ត៌មានសូមពុកម៉ែបងប្អូនជួយចុច Subscribe ឬក៏ដឹង Like និង Share ម្នាក់មួយដើម្បីទទួលបាននូវព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃផងដែរចា៎ចាពិធីបុណ្យអុំទូកបណ្ដែតប្រទីបសំពះព្រះខែនិងអកអំបុកជាប្រពៃណីទំនៀមទម្លាប់ខ្មែរដែលជាមរតកវប្បធម៌ដូនតាបានបន្សល់ទុកតាំងពីសម័យបុរាណយូរលង់ណាស់មកហើយសប្តាហ៍ពិធីបុណ្យនេះត្រូវបានពលរដ្ឋប្រតិបត្តិបន្តរាល់ឆ្នាំនឹងចាត់ទុកថាជាបុណ្យប្រពៃណីវប្បធម៌ជាតិដ៏ធំមួយក្នុងចំណោមពិធីបុណ្យសំខាន់សំខាន់ជាច្រើនទៀតចា៎ចាព្រះរាជពិធីបុណ្យអុំទូកបណ្ដែតប្រទីបសំពះព្រះខែនិងអកអំបុកតែងប្រព្រឹត្តទៅនៅផ្លូវការរយៈពេល3ថ្ងៃនៅរាជធានីភ្នំពេញគឺចាប់ផ្ដើមពីថ្ងៃទី14កើតដល់ថ្ងៃ1រោចខែកដិកដោយមានបណ្ដាតប្រទីបនៅពេលយប់ធ្វើទៅតាមដងទន្លេសាបនៃកំពង់ផែមុខព្រះបរមរាជវាំងនៅថ្ងៃទី1នៃពិធីបុណ្យអុំទូកនេះដែរគឺមានការចូលរួមដើរលេងកំសាន្តពីបងប្អូនប្រជាពលរដ្ឋខ្មែរជាច្រើនគ្រប់ទិសទីអមជាមួយស្នាមញញឹមនិងទឹកមុខសប្បាយរីករាយគ្រប់គ្រប់គ្នាចា៎ចា៎ដែលឡែកនៅថ្ងៃទី10ខែវិច្ឆិកាឆ្នាំ2019នេះដែលជាថ្ងៃទី1នៃពិធីបុណ្យអុំទូកបើយើងក្រឡេកទៅមើលអតីតទឹកដីកម្ពុជាគឺកម្ពុជាក្រោមបាននាំគ្នាសាងសង់ប្រទីបនឹងមានការរៀបចំពិធីបុណ្យអុំទូកយ៉ាងគគ្រឹកគគ្រេងដែលមានមនុស្សចូលរួមយ៉ាងច្រើនមិនខុសពីនៅលើទឹកដីកម្ពុជានោះទេចា៎ចាបើយោងតាមគណនី Facebook មួយដែលជាអ្នកបង្ហោះទិដ្ឋភាពខាងទាំងនោះបានសរសេរប្រាប់ឲ្យដឹងថាទិដ្ឋភាពបុណ្យអុំទូកសំពះព្រះខែនៅខេត្តឃ្លាំងចា៎ចាស់ខ្លឹមសារព័ត៌មាននឹងខ្ញុំបានជម្រាបជូនសូមបញ្ចប់ត្រឹមនឹងសូមអរគុណសូមជម្រាបលា